ម្លាំងចម្រុះស្រុកលវៀអែមចុះបង្ក្រាបបទល្មើសនេសាទខុសច្បាប់កម្លាំងសមត្ថកិច្ចចម្រុះស្រុកលវៀអែមកាលពីថ្ងៃទី21កក្កដាសមីនេះបានបើកប្រតិបត្តិការចុះបង្ក្រាបបទល្មើសនេសាទខុសច្បាប់នៅចំណុចបឹងធំក្នុងឃុំព្រែកឫស្សីក្នុងនិងឃុំសំបូរលោករស្នីតោជាថលអធិការស្រុកលវៀអែមបានឲ្យដឹងថាក្នុងអំឡុងប្រតិបត្តិការបង្ក្រាបបទល្មើសនេសាទខាងលើនេះសមត្ថកិច្ចរឹបអូសវត្ថុតាងមួយចំនួនដូចជាព្រួលស្បៃមុងប្រវែង79ម៉ែត្របង្គោលឫស្សីចំនួន47ដើមនិងលបស្បៃមុងចំនួន2មាត់វត្ថុតាងទាំងអស់ត្រូវដុតចោលនៅកន្លែងកាត់ហេតុ